ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកំពុងសម្រេចការពិចារណាដាក់គោលដៅតនកម្មមួយចំនួនប្រឆាំងទៅលើភាគីជាច្រើននៅក្នុងប្រទេសស៊ូដង់ខាងត្បូងលោកម៉ាលីយ៉ាហ្គែនប្រធានអង្គប្រឹក្សាអង្គការសហប្រជាជាតិបានឲ្យដឹងបែបនេះនៅក្នុងពេលបំពេញទស្សនកិច្ចនៅក្នុងប្រទេសស៊ូដង់ខាងត្បូងកាលពីថ្ងៃអង្គារម្សិលមិញ លោកលីយ៉ានកំពុងដឹកនាំសមាជិកគណៈប្រតិភូចំនួន15ប្រទេសទៅកាន់ប្រទេសដែលកំពុងមានបញ្ហាមួយនេះនៅក្នុងបំណងរុញឆ្ពោះទៅកាន់សន្តិភាពក្រោយពេលភាគីប្រឆាំងនៅតែធ្វើឲ្យមានបញ្ហាឥតឈប់នោះក្នុងប្រទេសស្របពេលជាមួយនឹងលោកក៏មានបំណងឲ្យស៊ូដង់ខាងត្បូងបង្កើតឯកភាពរដ្ឋាភិបាលបណ្ដោះអាសន្នមួយឡើងនិងយល់ព្រមក្នុងផ្នែកមួយនៃការគោរពដំណោះស្រាយលើបទឈប់បាញ់បន្ទាប់ពីបានចុះហត្ថលេខា កាលពីក្នុងខែមករាក្រោយពីភាគីនៅក្នុងប្រទេសបានវិប្រហាគ្នានាពេលកន្លងមកនោះលោកបន្តថាក្រុមប្រឹក្សាសន្តិសុខក៏បាននិយាយដោះស្រាយបញ្ហាជាច្រើនក្នុងជំហានប្រកបដោយសន្តិវិធីសម្រាប់ស៊ូដង់ខាងត្បូងជាមួយក្រុមអ្នកដឹកនាំរដ្ឋាភិបាលបណ្ដោះអាសន្នផងដែរខណៈមនុស្សចំនួនជាង1ម៉ឺននាក់បានស្លាប់នៅក្នុងពេលវិប្រហាផ្ទុះឡើងនៅខែធ្នូឆ្នាំមុនរហូតមកដល់ពេលនេះ